sunscreen and sunblock ខុស គ្នា មិន បង ដែល sunscreen ភាគ ច្រើន គេ ហៅ វា ថា ពពក chemical sunscreen ហើយ sunblock វា អាច ជា physical sunscreen ឬ ក៏ mineral sunscreen ប៉ុន្តែ ជាក់ ស្ដែង យើង ឃើញ ថា នៅ លើ ដប លេខ ការពារ កម្ដៅ ថ្ងៃ របស់ យើង គេ តែង តែ ដាក់ sunscreen ឬ ក៏ ជា ប្រភេទ sun gel អី ចឹង ណា ដែល ប្រភេទ ហ្នឹង វា អាច ជា chemical ឬ ក៏ ជា physical ដែរ ប៉ុន្តែ ដោយ សារ តែ sunscreen បែប physical ហើយ និង sunblock ហ្នឹង វា ដូច គ្នា អញ្ចឹង ខ្ញុំ នឹង យក sunscreen បែប chemical sunscreen មក ប្រៀប ធៀប ជាមួយ នឹង sunblock ហើយ ខ្ញុំ នឹង និយាយ ឲ្យ អ្នក ទាំង អស់ គ្នា ងាយ យល់ ហើយ ស្រួល ស្ដាប់ chemical sunscreen គឺ ជា ប្រភេទ sunscreen ដែល មាន សាច់ ស្ដើង ស្រាល ដែល អ្នក ទាំង អស់ គ្នា លាប ទៅ គឺ ជ្រាប ចូល ស្បែក លឿន រហ័ស ហើយ អត់ មាន ជា ប្រភេទ white case ឬ ក៏ ធ្វើ ឲ្យ skin tone របស់ យើង សទេ សម្រាប់ ការ ប្រើ ប្រាស់ គឺ តម្រូវ ឲ្យ យើង លាប ហើយ យើង ត្រូវ រង់ ចាំ រយៈ ពេល 20 ទៅ 30 នាទី មុន ពេល ចេញ ក្រៅ ដើម្បី ប្រកប ថា sunscreen ដែល យើង ប្រើ នោះ វា បាន ជ្រាប ចូល ស្បែក ល្អ ហើយ ដើម្បី ការ ពារ កាំ រស្មី UV ហើយ ការ ការ ពារ របស់ វា នៅ ពេល ដែល កាំ រស្មី នោះ វា មក ប៉ះ នឹង ស្បែក យើង វា ជ្រាប ចូល ស្បែក យើង វា នឹង បំលែង កាំ រស្មី នោះ ទៅ ជា អ្វី ផ្សេង អត់ ឲ្យ ធ្វើ ឲ្យ ប៉ះ ពាល់ ស្បែក របស់ យើង ទេ ចូល មក ដល់ sunblock វិញចូលមកដល់ sunblock វិញ ប្រភេទ ហ្នឹង វា តែង តែ មាន សាច់ រាង ក្រាស់ ឬ ក៏ រាង ខាប់ ជាង ប្រភេទ sunscreen ទី 1 ដែល ពេល ខ្លះ ពេល ដែល យើង blend នៅ លើ ស្បែក យើង អញ្ចឹង តោះ តែ យើង blend មួយ នាទី ឬ ក៏ 2 នាទី អី បាន វា រាង ជ្រាប ចូល ស្បែក ណា ពេល ខ្លះ វា រាង មាន white cast នៅ លើ ស្បែក យើង ទៀត ដែល អ្នក ទាំង អស់ គ្នា អាច ប្រើ ហើយ ចេញ ទៅ ក្រៅ បាន ភ្លាម ភ្លាម ហ្មង អត់ ចាំ បាច់ រង់ ចាំ យូរ ទេ ដោយ ប្រភេទ ហ្នឹង វា ការ ពារ កាំ រស្មី UV ដោយ វា reflect ទៅ វិញ វា អត់ ជ្រាប ចូល ស្បែក យើង ទេ vậy trong tới vi sip on the top đồng bay cà phê à cam để xay nâng màu hai cặp phe san block nâng thị chọn stray nhẹ để còn miếng tây pua còn khmer nhẹ để còn miếng bay product cam clang bay còn sensitive ấy cứ còn ai phở phẹt bàn hai bữa xưa tháp pi nâng mùi na là o chiến cứ vi là o được như từng pi vì à stray từ lứa ca cho chật phở nâng ca này dùng prati hai cái dương phở phẹt từ tam và nhà hàng chạy stray bỏ dương đài hai ប្រភេទ sunscreen ទាំង ពីរ ហ្នឹង គឺ យើង ត្រូវ ប្រើ ប្រាស់ ពី ចន្លោះ 2 ម្រាម ដៃ ឬ ក៏ 3 ម្រាម ដៃ ដូច គ្នា ដើម្បី ការ ពារ កម្ដៅ ថ្ងៃ បាន យើង ត្រូវ រៀប apply ជា រៀង រាល់ 3 ឬ ក៏ 4 ម៉ោង ម្ដង ប៉ុន្តែ 3 ម៉ោង រៀប apply ម្ដង ទៅ គឺ ល្អ សម្រាប់ ស្បែក ទាំង ពីរ ហ្នឹង វា អាច ជា water resistant ឬ ក៏ ប៉ុន្តែ វា មិន ជា ប្រភេទ waterproof ទេ ណា កន្លែង ហ្នឹង កុំ ច្រឡំ ឲ្យ សោះ អញ្ចឹង នៅ ពេល ដែល អ្នក ទាំង អស់ គ្នា ប្រើ វា ហើយ យើង ទៅ មុជ ទឹក ឬ ក៏ យើង ទៅ លេង ទឹក ត្រូវ ប្រកាស ថា 2 ម៉ោង ឬ ក៏ 1 ម៉ោង កន្លះ អី យើង មក រៀប apply វា ថ្មី